បីជាន់ពងទា2គ្រាប់ឈាម2ដុំខូចលឿង5ផ្លែកដាសែនតគីមនឹងផងកុំភ្លេចជូនបច្ច័យអាចារ្យ20000រៀលផងណាប្រហែលប៉ុណ្ណេះដើម្បីកាត់ឆុងហើយបើសិនតែពុកម៉ែបងនៅក្រៅប្រទេសលោកអ្នកមកកាត់ឆុងអត់បានពុកម៉ែបងឆាតចូលពេកណាប្រហែលប៉ុណ្ណេះបាទហើយមួយទៀតអ្នកដែលកាត់អ្នកដែលចង់កាត់ឆុងពុកម៉ែបងណាលោកតាទទួលកាត់ឆុងរៀងរាល់ថ្ងៃសៅណាប្រហែលប៉ុណ្ណេះអញ្ចឹងពុកម៉ែបងត្រូវផ្ញើទី1រូបថតសម្រាប់អ្នកដែលឆុងបាទផ្ញើរូបថតមកសិលឹកបដិទ្ធមេដៃស្ដាំនិងមេដៃឆ្វេងលើកដាសសរបាទយកពណ៌ក្រហមក៏បានពណ៌ខៀវក៏បានដែរបាទផ្ញើអាកដាសដែលប្រិតមេដៃនឹងមកសរសេរឈ្មោះថ្ងៃខែឆ្នាំកណាត់មកខាងសហការីគេនឹងកាត់ឆុងជូនសេវាក្នុងម្នាក់អស់11ដុល្លារណាពុកម៉ែបងប្អូនណាអរគុណហើយបងប្អូនម៉ែបងប្អូនកាត់ខ្មែរបាទខ្មែរច្រើនជាងចិនធនអ្នកពុកម៉ែបងប្អូនពុកម៉ែបងប្អូនធ្វើតាមរបៀបខ្មែរគឺមានប៉ែចំមុខជូកពុកម៉ែបងប្អូនណារៀងចាក់តកោនចៃហើយនឹងកាត់រូបមនុស្សស្រីមួយមនុស្សប្រុសមួយដែរដាក់គប់ទឹះនឹងទាំង3នឹងមកបន្ទាប់មកបងប្អូនពូនដងលងស្ករគ្រាប់ខូចបាទបាយពូនហ្នឹងហើយផ្លែឈើហាន់ដាក់ផងហើយកុំភ្លេចចេកណាំវ៉ាម្លូ5ស្លា5បរិយ5ដើមកណាត់ស2ម៉ែត្រ2ទឹកធូបមួយដុំទៀនមួយគូហ្នឹងកណាត់ស2ម៉ែត្រ2ទឹករុំជាមួយលុយ700រៀលកណ្ដាល100ពុកម៉ែបងធ្វើកាត់ឆុងហើយកាត់ឆុងហើយពុកម៉ែបងអុជធូបជួយទឹកទៅក្នុងកន្ទោងហ្នឹងទៅហើយកាត់សក់កាត់កញ្ចក់ដាក់នៅក្នុងកន្ទោងហ្នឹងផងហើយសូត្របដិកម្មបដិពីពុកម៉ែបងប្អូនទៅបើមានចាប់ពាក់មាត់កោអីក៏សូមស្រែកចេញអស់បាទអញ្ជើញគ្រូណាចឹងណាតបាញ់គុំទាំងអស់គ្នាបួងសួងសុំសេចក្តីសុខសេចក្តីចម្រើនហើយបន្តិចទៀតលោកតានឹងប្រាប់ចៅថាឆ្នាំដែលត្រូវកាត់ឆុងត្រូវមានអីគេខ្លះណាចឹងណាបាទហើយយើងថ្វាយគ្រូផ្លេសិនចឹងណាបាទថ្វាយគ្រូគ្រូចឹងណាស្ដាប់សិនណាចឹងណាស្ដាប់សិនthank you
ប៉ុណ្ណឹងសិនចុះបានជំរាបសួរអ៊ំពូមីងតាយាយជំរាបសួរចាចៃបន្ទាត់ជាទីស្រឡាញ់ទាំងអស់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសបាទ password ថ្ងៃនេះសម្រាប់ឆ្នាំទាំង12ជូតឆ្លើយខាថោះរួមមសាញ់មីមេវរការចកលថ្ងៃនេះគ្រាន់តែ comment ចា639ហើយអស់លោកអ្នកកុំភ្លេចបំផ្សងពងប្រាថ្នាខ្លួនឯងសម្រាប់ការជួបជុំគ្នារវាងក្រុមគ្រួសារនិងសូមជូនពរពុកម៉ែបងប្អូនទាំងអស់ដែលបែកគ្នាយូរហើយតាំងពីសម័យពលពតជួបជុំគ្នាវិញអូនឯនេះខ្ញុំមានរឿងគេហៅថា topic ពិសេសមែនទែនមុននឹងលោកតាចូលមកប្រាប់ពុកម៉ែបងប្អូនថាតើឆ្នាំអ្វីខ្លះដែលត្រូវកាត់ឆុងណានៅក្នុងថ្ងៃសៅរ៍នេះបាទអញ្ចឹងលោកតាប្រាប់សិនក៏បានបាទឆ្នាំដែលត្រូវកាត់ឆុងសម្រាប់ចុងឆ្នាំនេះគេហៅថានាគវត្តកតុយពុកម៉ែបងប្អូនតាមានគ្រូតាមមួយផ្លែតែតាមមួយនាទីមានបញ្ហាឯងពុកម៉ែបងប្អូនណាអញ្ចឹងឆ្នាំដែលត្រូវកាត់ឆុងទី1អ្នកអាយុ19 28 33 46 55 64 73 82ណាពុកម៉ែបងប្អូន91នឹងសិតតែឆុងឯងដូចថាពុកម៉ែបងប្អូនបូកទៅគឺគុតណាពុកម៉ែបងប្អូនណាមួយទៀតអាយុគូ11 22 33 44 5566 77 88 99បាទអាយុគូនអាយុគុតគឺឆុងពុកម៉ែបងណាបាទអញ្ចឹងបើពុកម៉ែបងប្អូនមានបំណងចង់កាត់ឆុងពុកម៉ែបងប្អូនកាត់តិជិវផ្ទះនៅចិត្តវត្តភ្នំឡើងទៅកន្លែងលោកតាខ្លាសអទៅមានយឺហឺមកដុំយឺហឺមកប្រទេសយកពុកមាត់រៀងវែងតិចមកសាច់ជ្រូក3ជាន់ពងទា2គ្រាប់ឈាម2ដុំគ្រូចលឿង5ផ្លែកដាសែនតរគីមនឹងផងកុំភ្លេចជូនបច្ច័យអាចារ្យ 20,000 រៀលផងណាពុកម៉ែបងណាដើម្បីកាត់ឆុងហើយបើសិនជាពុកម៉ែបងនៅក្រៅប្រទេសលោកអ្នកមកកាត់ឆុងអត់បានពុកម៉ែបងឆាតចូលពេកណាពុកម៉ែបងណាបាទហើយមួយទៀតអ្នកដែលកាត់អ្នកដែលចង់កាត់ឆុងពុកម៉ែបងណាលោកតាទទួលកាត់ឆុងរៀងរាល់ថ្ងៃសៅរ៍ណាពុកម៉ែបងណាអញ្ចឹងពុកម៉ែបងត្រូវផ្ញើទី1រូបថតសម្រាប់អ្នកដែលឆុងបាទផ្ញើរូបថតមកសន្លឹកផ្ដិតមេដៃស្ដាំនិងមេដៃឆ្វេងលើកដាសសរបាទយកពណ៌ក្រហមក៏បានពណ៌ខៀវក៏បានដែរបាទផ្ញើអាកដាសដែលផ្ដិតមេដៃនឹងមកសរសេរឈ្មោះថ្ងៃខែឆ្នាំកដាតមកខាងសហការីគេនឹងកាត់ឆុងជូនសេវាក្នុងម្នាក់អស់11ដុល្លារណាពុកម៉ែបងប្អូនណាអរគុណហើយបងប្អូនម៉ែបងប្អូនកាត់ខ្មែរបាទខ្មែរច្រើនជាងចិនតោះនេះពុកម៉ែបងប្អូនពុកម៉ែបងប្អូនធ្វើតាមរបៀបខ្មែរគឺមានប៉ែចំោះជូកពុកម៉ែបងប្អូនណារៀងចាក់តកោនចៃហើយនឹងកាត់រូបមនុស្សស្រីមួយមនុស្សប្រុសមួយដែរដាក់គ្រប់ទិសនឹងទាំង3នឹងមកបន្ទាប់មកបូនពូនដងល្ងោពោតបាទស្ដីឆៅស្ករគ្រាប់គ្រូចបាទបាយពូននឹងហើយផ្លែឈើហាន់ដាក់ផងហើយកុំភ្លេចជែកណាំវ៉ាម្លូ5ស្លា5បរិ5ដើមកណាត់សរ2ម៉ែត្រ2ទឹកធូបមួយដុំទៀនមួយគូនឹងកណាត់សរ2ម៉ែត្រ2ទឹករុំជាមួយលុយ700រៀលកណ្ដាល100ពុកម៉ែបងប្អូនធ្វើកាត់ឆុងហើយកាត់ឆុងហើយពុកម៉ែបងប្អូនអុជធូបជួយទឹកទៅក្នុងកន្ទោងនឹងទៅហើយកាត់សក់កាត់កញ្ចក់ដាក់នៅក្នុងកន្ទោងនឹងផងហើយសូត្រផ្ដាច់កម្មផ្ដាច់ពីពុកម៉ែបងប្អូនទៅបើមានចាពាក់មាត់កោអីក៏សូមស្រ័យចេញអស់នៅចុងឆ្នាំនេះគេហៅថាចុងស្លឹកពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនកាត់ឆុងហើយពុកម៉ែបងប្អូនត្រូវយកសំណែនទៅអស់នោះយកទៅចោលនៅផ្លូវ8-4ឬទៅដាក់តាគៀនជាងណាឬធុងសម្រាមទៅពុកម៉ែបងប្អូនណាហើយបើពុកម៉ែបងប្អូនចង់ឲ្យលោកតាកាត់ឆុងហើយមិនថាតេជីវកតាំងកុកងឺវៀតណាមមិនថាពុកម៉ែបងប្អូនជាសាយទេពុកម៉ែបងប្អូនចង់កាត់ឆុងពុកម៉ែបងប្អូនឆាតចូលពេកមកពុកម៉ែបងប្អូនមកផ្ទាល់ក៏បានពុកម៉ែបងប្អូនផ្ញើរូបថតមកក៏បានដែរលោកតាធ្វើកិច្ចកាត់ឆុងរបៀបខ្មែរផងរបៀបចិនផងជូនទៅដល់ពុកម៉ែបងប្អូននិងចែកចែកបន្តជាទីស្រឡាញ់ទាំងអស់ទូទាំងពិភពលោកកុំឲ្យមានបញ្ហាកុំឲ្យមានគ្រោះថ្នាក់ចែកជាសេវាកម្មកាត់ឆុងម្នាក់អស់11ដុល្លារពុកម៉ែបងប្អូនអាចចូលមើលពេកលោកតាដបងដៃបានណាពុកម៉ែបងប្អូនណាដើម្បីទទួលយកព័ត៌មានលម្អិតមកអរគុណមែនទែនហើយថ្ងៃនេះផងដែរលោកតាមានគេហៅថាផកមិញជាមួយនឹងចាសុំមិនបញ្ចេញឈ្មោះពុកម៉ែបងប្អូនណាលោកតាសុំមិនបញ្ចេញឈ្មោះលោកតាបានសរសេរខ្លះខ្លះយកមកខ្លះខ្លះបាទពុកម៉ែបងប្អូននឹងលោកតាសុំចែកជូនចាគេហៅថាជាខ្លឹមសារនៃជីវិត
សម្រាប់ពុកម៉ែបងប្អូនផងជាឯកសារស៊ីនដែលពុកម៉ែបងប្អូនមិនដែលដឹងសោះថាជីវិតនៅក្នុងភពលោកនេះមានរឿងច្រើនណាពុកម៉ែបងប្អូនបាទអ្នកខ្លះមានទ្រព្យតែព្យាបាលជំងឺអត់បានទ្រព្យច្រើនអើយច្រើនតែគ្រួសាររស់នៅអត់ចុះសម្រុងគ្នាអ្នកខ្លះទៀតបងប្អូនច្រើនឆ្លោះប្រកបប្រចាក់គ្នាបាទអសូរតែអត់អីហូបមិនថាទេមានអីហូបហើយនៅឆ្លោះគ្នាទៀតខ្លះទៀតម្ដាយឪពុកនៅរស់ចងងឆ្លោះប្រកបប្រចាក់គ្នាទ្រព្យសម្បត្តិខ្លះទៀតបងប្អូនបែកតាំងសម័យប៉ុលពតមកជួបជុំគ្នាវិញមកឆ្លោះតដើមទ្រព្យគ្នាអើយលោកឯងលោកបាទជឿថាជីវិតមានតែប្របាបើសម្រាប់លោកតាណាចិត្តបេះដូងលោកតាពុកម៉ែបងប្អូនទ្រព្យសម្បត្តិគ្រាន់តែជារបស់ក្រៅខ្លួនអ្វីដែលខ្លឹមនិងសំខាន់បំផុតគឺសុភមង្គលដែលយើងមានវាសនាបំផុតជួបចៅចៅល្អជួបបងប្អូនល្អមិត្តភក្តិល្អដៃគូសហការរស់ស៊ីល្អមនុស្សត្រង់ទៅត្រង់មករស់ត្រង់និយាយត្រង់រស់ស៊ីមានទេវតាបាចផ្កាពុកម៉ែបងប្អូនទៅណាសាតោជោគជ័យជោគជ័យហើយជោគជ័យទៀតជោគជ័យហើយជោគជ័យទៀតដូចគេជប់ដាក់ឲ្យការពិតប្រងខ្ញុំនិយាយព្រឺក្បាលជាថ្ងៃនេះប៉ុណ្ណាខ្ញុំមិនបញ្ចេញឈ្មោះគាត់ទេតែប្រហែលមិញគាត់បាននិយាយជាមួយខ្ញុំតាំងពីម៉ោង4គាត់ទឹកភ្នែកទឹកស្មោមកគាត់មានយុគអាយុ58ឆ្នាំហើយប្តីគាត់មានអាយុ73ឆ្នាំមានកូន6នាក់ដែលបីគ្នាក្នុងសម័យពលពតហ្នឹង2នាក់បាទឥឡូវទៅម្រោគ្នាវិញហើយគាត់អ្នកនៅក្រៅណាពុកម៉ែបងប្អូនក៏ទៅមកវិញគាត់បានមកជួបខ្ញុំហើយពុកម៉ែបងប្អូនអ្វីដែលខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនទ្រព្យសម្បត្តិវាជារបស់ក្រៅខ្លួនខ្ញុំសូមផ្ដាំពុកម៉ែបងប្អូនផ្ដាំហើយផ្ដាំទៀតអ្វីដែលសំខាន់បំផុតគឺសុភមង្គលពុកម៉ែបងប្អូនសួរខ្លួនឯងមកវិញតើខ្លួនយើងទាំងអស់ហ្នឹងបាន10ឆ្នាំប៉ុន្មានជុំតើនេះពុកម៉ែបងប្អូនអ្នកខ្លះបានតែ3ជុំទេអ្នកខ្លះអាយុ30លាផែនដីហ្នឹងហើយអ្នកខ្លះទៀតអាយុ40លាផែនដីហ្នឹងហើយហើយអ្នកខ្លះទៀតអាយុគ្រាន់តែ50ក៏លាចោលផែនដីហ្នឹងដែរខ្លះក៏មានជំងឺទៅខ្លះក៏មានបញ្ហាផ្សេងៗទៅអ្នកខ្លះទៀតក៏មានវិបត្តិសេដ្ឋកិច្ចខ្លាំងទៅរហូតដល់បោះបង់ចោលជីវិតមួយហ្នឹងអ្នកខ្លះវិបត្តិគ្រួសារសួរខ្លួនយើងវិញយើងខ្លួននៅយើងកាត់បោះទៅទេទៅវិញទៅទេនេះយើងចង់បានអីហេតុអីបានយើងមិនចេះស្រឡាញ់គ្នាបងប្អូនណាហើយទៅធ្វើបានម្ដាយអាយុ58ឆ្នាំហើយទៅភ្នែកទៅសោបងប្អូនណាបាទអញ្ចឹងខ្ញុំសូមនិយាយបន្តិចណាខ្ញុំសូមលាក់ឈ្មោះបន្តែរឿងនេះជាឯកសារស៊ីនប៉ិតរបស់គាត់ហើយខ្ញុំក៏សូមផ្ដាំទៅដល់ចៅប្រធមទាំងអស់អ្នកដែលបានធ្វើខុសជាមួយម្ដាយឪពុកខ្លួនឯងបាទសូមទៅលុតជង្គង់ហ្នឹងហើយសុំកម្មាទោសគាត់តើគាត់យកទ្រព្យហ្នឹងទៅណាគាត់មិនទុកឲ្យកូនគាត់មិនយកទៅណាទេហើយអ្នកខ្លះទៀតខ្ញុំសូមផ្ដាំណាឃើញឪពុកមីងម្ដាយមីងមករស់នៅជាមួយគាត់កូនស្លាប់ទាំងអស់នៅជំនាន់ពុលពតគាត់ខំតស៊ូចិញ្ចឹមឲ្យយើងបានរៀនបាយមួយចានហ្នឹងកុំភ្លេចដឹងគុណគាត់ផងណាមានឃើញម្ដាយមីងឪពុកមីងបាទឈឺធ្លាក់ខ្លួនបោះបង់គាត់ចោលយកទៅដាក់វត្តអញ្ចឹងវាអត់ត្រូវសោះហ្មងណាអត់ត្រូវសោះហើយយើងមានចៃមកអស់យើងធ្វើមិនអញ្ចឹងហើយកុំបន្តថាអីមកពីលោកតាអីមិនបានថែសាមិនបាននៅមួយគាត់លោកតាដឹងគាត់ពិបាកអំបាញ់ឯងមនុស្សខ្ញុំមើលតកែវភ្នែកឯងចាញ់ខ្ញុំចង់ប្រាប់ចៅអញ្ចឹងថាមនុស្សខ្ញុំមើលកែវភ្នែកមនុស្សត្រង់ត្រង់ណាខ្ញុំត្រង់មិនត្រង់ណាចៅគឺកែវភ្នែកហ្នឹងគឺបញ្ជាក់ហ្មងមនុស្សនិយាយត្រង់សម្ដីពិតគឺកែវភ្នែកស្រឡឹងយើងចំហ្មងហើយអាមកនិយាយរបៀបភ្នែកលេខលៀមលេខលៀមនេះអានេះមនុស្សមានល្បិចអីក្នុងខ្លួនហ្នឹងអញ្ចឹងខ្ញុំសូមផ្ដាំចៅចៅត្រូវដឹងគុណគាត់ដែលគាត់ខំពលីជីវិតរបស់គាត់ណាតស៊ូឲ្យក្មួយក្មួយឲ្យប្អូនប្អូនឲ្យបងបងនេះដែលខ្លួនឯងនឹងនៅស៊ីស្រួលដេកស្រួលទៅរៀនស្រួលនេះហេតុអីបានមិនជួយរំលែកការងារគាត់ខ្លះទៅណាខ្ញុំនិយាយតាក់ទងនឹងម្ដាយមីងមួយចាដែលគាត់ទៅរស់នៅជាមួយក្មួយក្មួយគាត់មានវ័យចាស់74ឆ្នាំហ្នឹងហើយថ្ងៃនេះ topic 2បាទ74ឆ្នាំទៅនៅជាមួយក្មួយក្មួយហើយក្មួយក្មួយនឹងឃើញគាត់ភ្លេចមុខភ្លេចក្រោយនៅព្រងយកគាត់ទៅវត្តខ្ញុំសូមផ្ដាំណាអត់ត្រូវធ្វើអញ្ចឹងដាច់ខាតណាក្មួយចៅបងហ្នឹងហើយខ្ញុំសូមនិយាយអញ្ចឹងកុំត្រូវធ្វើអញ្ចឹងដាច់ខាតណាយើងត្រូវគិតមកវិញថានៅពេលឪពុកម្ដាយយើងស្លាប់ហើយគាត់ខំប្រឹងចំបីបាច់ថែរក្សាយើង
ណាគាត់ពាក់លីគាត់តស៊ូប្រប៉ុណ្ណាខ្លះតម្រុំយើងបានឆ្អឹងឆ្អឹងប្រប៉ុណ្ណឹងធំធាត់មកប្រប៉ុណ្ណឹងហេតុអីបានយើងមិនតបគុណគាត់ហេតុអីបានជាយើងទៅជាស្អប់គាត់ឃើញគាត់ភ្លេចភ្លាំងក្នុងយកគាត់ទៅវត្តគួរតែនាំគាត់ទៅលំហែកាយឬក៏នាំគាត់ទៅរៀនធម៌ទៅវិបស្សនាឬក៏នាំគាត់ទៅធ្វើបុណ្យខ្លះខ្លះចែករំលែកពេលវេលាជីវិតរបស់យើងហ្នឹងទៅជួយគាត់ខ្លះទៅបានទេនេះជាការតបគុណណាមិនមែនការសងគុណទេក្មួយទៅដឹងម្ដាយយើងស្លាប់មីងហ្នឹងឯងម្ដាយត្រូវចាំម្ដាយយើងស្លាប់បងស្រីហ្នឹងឯងម្ដាយព្រោះគាត់ជាអ្នកអោកកសោបយើងណាគាត់ទទួលនៅគេហៅថាភាពឈឺចាប់ជួនកាលគាត់ពាក់ស្រោមមុខគេហៅថាពាក់អាម៉ាស់ស្មាយពុកម៉ែបងប្អូនម៉ែស្មាយពុកម៉ែបងប្អូនបាទគេហៅថាពាក់ស្រោមមុខអញ្ញឹមអញ្ញឹមទេដើម្បីឲ្យគាត់មិនចង់ឲ្យមនុស្សក្នុងផ្ទះរែកពុនទុកគាត់រែកពុនតែម្នាក់ឯងបានហើយប៉ុន្តែក្មួយខ្លះវិញបែរមើលអត់ឃើញទេក្មួយខ្លះបែបគិតថាគាត់នឹងអូសបោស្មាយអូគិតថាគាត់នឹងល្អគិតថាគាត់នឹងបែបសបោធ្រាប់ឲ្យក្មួយខ្លះទៀតប្រកັບប្រចាក់គ្នាដើមធ្រាប់គ្នាក្មួយទៅគិតឡើងវិញណាក្មួយខ្ញុំសុំនិយាយទាំងអស់តួនរឿងមិនតាន់កើតឡើងណាបើសិនជាម្ដាយមីងក្មួយណាក្មួយគិតថាអូគាត់មិនអាចដូចថាជួយអីក្មួយបានវ័យគាត់ចាស់ហើយគាត់យកគាត់ទៅថែកូនចៅរបស់ក្មួយនេះដែលអាក្មួយនឹងមានកូនណាម៉ែបងអូនយកគាត់ទៅថែគាត់ថែមិនបានណាក្មួយឯងយកអីយកទៅឲ្យមនុស្សនឹងមកខ្ញុំណាខ្ញុំសុខចិត្តយកគាត់ឲ្យខ្ញុំដាច់តែក្មួយឯងកុំមកពាក់ព័ន្ធអីជាមួយគាត់ទ្រព្យសម្បត្តិរបស់គាត់ដែលគាត់ឲ្យពួកក្មួយឯងនឹងក្មួយឯងយកចោះណាយកទៅណាព្រោះអីទ្រព្យសម្បត្តិនឹងក្មួយឯងត្រេកត្រអាលចង់បានចៅឯងយកចោះណាយកចោះបាទហើយយកតែមនុស្សចាស់ហ្នឹងមកឲ្យខ្ញុំទៅខ្ញុំមើលថែគាត់ណានឹងខ្ញុំនិយាយមុនហ្នឹងខ្ញុំនិយាយមួយគាត់វិញហ្នឹងណាគាត់យំខ្លាំងពេកអញ្ចឹងខ្ញុំនិយាយក្នុង live ហ្មងពូអ្នកនៅស្រុកខ្មែរទេដែលមានម្ដាយមីងអាយុ74ឆ្នាំហ្នឹងពងយកគាត់ទៅពេទ្យពងយកគាត់ទៅវត្តហ្នឹងថាមើលជំងឺមើលពេទ្យហ្នឹងអស់ច្រើនយកគាត់ទៅវត្តហ្នឹងឥឡូវយកមកឲ្យខ្ញុំទៅខ្ញុំអ្នកមើលថែគាត់ណាហើយអ្នកឯងមិនបាច់មកជួបទៀតទេអ្នកឯងមិនបាច់មកជួបលោកតាអីហ្នឹងទៀតទេមិនបាច់ទេណាយកគាត់មកខ្ញុំអ្នកមើលថែខ្ញុំនិយាយចឹងហ្មងណាយកគាត់មកហើយទ្រព្យសម្បត្តិគាត់ចង់បានអាផ្ទះនៅម្ដុំអូស័យហ្នឹងយកទៅហ្នឹងហើយអូច្រឡំនិយាយណាពុកម៉ែបងអូនហ្នឹងហើយអញ្ចឹងខ្ញុំសូមនិយាយចឹងណាខ្ញុំមិននិយាយឈ្មោះអ្នកណាទេអ្នកណាមានខ្លួនដឹងខ្លួនហើយកែទៅណាគួនណាយើងដឹងថាចេះម្ដាយយើងស្លាប់ណាម្ដាយមីងខំយកយើងមកអញ្ចឹងបីបាច់ថែសាតាំងពី76 77មកណាគាត់តស៊ូប្រប៉ុណ្ណាណាហេតុអីបានជាអញ្ចឹងឆ្លោះដើមទ្រាំហោះចែកទ្រាំហើយឆ្លោះគ្នាអាមួយកើតកូនយកគាត់ទៅមើលហើយគាត់មនុស្សចាស់74ហើយណាឆ្អឹងគាត់ទន់ហើយក្មួយខ្នងគាត់កោងហើយណាសូមអីតាពីមុនក្មេងក៏ហូបបាយមួយចានប៉ុណ្ណេះឥឡូវក៏ហូបបាយមួយម៉ាត់មិនអស់ផងណាហើយយកគាត់ទៅមើលកូនយើងអីម៉េចឥឡូវខ្ញុំសួរហើយគាត់ទៅឈឺអស់លុយ4 500ហ្នឹងក្មួយអីមិនក៏មិនសែគ្នាទៅណាបងប្អូន6 7នាក់ហ្នឹងសែគ្នាទៅថាម្នាក់ចេញអស់50រៀលចុះសល់លុយផងហើយទ្រព្យលំងហ្នឹងគ្មានយកតណាទេគឺគាត់ទុកឲ្យយើងអញ្ចឹងហើយធម្មតាមនុស្សចាស់សំដីគាត់មិនណែប្រុសហើយប៉ុន្តែគាត់គ្មានម្ដងគ្រក់មួយយើងទេគាត់ណាម្ដាយមីងឈឺប៉ុណ្ណឹងចេញពីពេទ្យវិញរយោម្ដាយមីងយកទៅពេទ្យហើយយកទៅវត្តសួរថាចៅយកអីមកកឹតណាចៅឥឡូវខ្ញុំនិយាយក្នុង line ណាខ្ញុំដឹងថាខ្ញុំនិយាយមិញមានប៉ះហើយបាទមានប៉ះហើយមិនអត់ទេហ្នឹងហើយអញ្ចឹងកែប្រែកំណត់ឡើងវិញណាកុំភ្លេចថាយើងស្លាប់ទៅទៅទេទេកើតមកទៅទេទេគួរតែចេះស្រឡាញ់គ្នាគួរតែចេះអោបកសោគ្នារវាងបងប្អូននឹងក៏អញ្ចឹងដែររវាងម្ដាយមីងបងប្អូននឹងក៏អញ្ចឹងដែររវាងឪពុកមីងនឹងម្ដាយមីងនឹងក៏ឪពុកមីងនឹងក្មួយនឹងក៏អញ្ចឹងដែរមិនត្រូវស្អប់គ្នាទេគួរតែបញ្យលគួរតែណែនាំគួរតែហៅប្រាប់ណា
មិនត្រូវធ្វើអញ្ចឹងទេលោកតាសុំប៉ុណ្ណឹងណាមួយវិញទៀតខ្ញុំសូមនិយាយ topic មួយទៀតហ្នឹងហើយតកតងពីរឿងកោបងបងប្អូនមិនស្រឡាញ់គ្នាខ្ញុំសូមនិយាយក្នុងថ្ងៃហ្នឹងហ្មងណាដែលបែកគ្នាតាំងពីសម័យណាណាយើងបែកគ្នាទេវតាឲ្យយើងរស់ហ្នឹងឲ្យយើងរស់រៀនសូត្រអំពីជីវិតណាគេទៅឆ្ងាយណាមនុស្សអ្នកនៅក្រៅប្រទេសគេហត់ណាពុកម៉ែបងប្អូនខ្ញុំនិយាយដណ្ដែដណ្ដែស្ដាប់ខ្ញុំស្ដាប់ហើយជឿណាពុកម៉ែបងប្អូនណាគេមិនស្រួលដូចយើងមានពេលវេលាទៅរលែកញ៉ាំកាហ្វេញ៉ាំអីអានសភៅអាណាមួយផ្លែតទៅញ៉ាំស៊ុបមួយផ្លែតទៅញ៉ាំអីទេអត់គ្នាទេអ្នកនៅក្រៅប្រទេសគេរវល់ណាបងប្អូនដែលយើងបែកគ្នាទេវតាឲ្យយើងបែកគ្នារយៈពេលខ្លីណាខ្លីអី30ឆ្នាំពុកម៉ែបងប្អូនតម្រាំជួបគ្នាវិញហើយមកជួបគ្នាវិញហើយមកឆ្លោះគ្នាតាមទ្រពគ្នាអញ្ចឹងវាសមហ្មងនេះមិនមែនរឿងខ្ញុំទេប៉ុន្តែវាជារឿងមួយដែលខ្ញុំជឿចាប់ណាដែលគាត់យកមកនិយាយគាត់មនុស្សចាស់គាត់អាយុ57 58មកឲ្យគាត់កើតទុកអញ្ចឹងសួរថាចៅខ្ញុំហៅតែចៅចុះឬក៏បងប្អូនកូនក្មួយមួយចំនួនណាដែលបានធ្វើរឿងហ្នឹងចំពោះពុកម្ដាយខ្លួនឯងនេះសួរថាធ្វើអញ្ចឹងសមអត់ណាដែលយើងបងប្អូនមិនចេះស្រឡាញ់គ្នាទៅឆ្លោះគ្នាទៅធ្វើបានបណ្ដាយើងទៀតហើយយើងបងប្អូនក្រែងយើងបែកគ្នាតាំងបាន20 30ឆ្នាំហើយឥឡូវមកជួបគ្នាវិញហ្នឹងគួរតែចេះស្រឡាញ់គ្នាទៅហេតុអីមិនត្រូវឆ្លោះគ្នាហេតុអីមិនត្រូវចង់បានទ្រពអស់ហ្នឹងទ្រពអស់ហ្នឹងគឺជារបស់ក្រៅខ្លួនទេហើយទ្រពហ្នឹងជាទ្រពម្ដាយឪពុកយើងទេយើងត្រូវតែមានសមត្ថភាពខ្លួនយើងរកស៊ីខ្លួនយើងទៅឆ្លុបលុនទៅណាកុំភ្លេចថាកម្មពៀមានប៉ុតណាខ្ញុំគ្រាន់និយាយក្នុងថ្ងៃហ្នឹងណាថ្ងៃនេះអ្នកឯងដាំផ្លែល្វាមួយឆ្នាំក្រោយស្លឹកនៃផ្លែល្វានឹងលាស់ផ្លែលាស់ចេញស្លឹកនៃឯងនឹងទទួលបានផលនឹងវាមិនអាចយើងដាំផ្លែល្វាវាដុះទៅចេញវាផ្លែមាននេះវាមិនអាចទេហើយកុំនិយាយថាអូខ្ញុំធ្វើអញ្ចឹងដូចល្ងងពេកវាអត់ល្ងងទេចំពោះម៉ែឪបងប្អូនមិនល្ងងទេអ្នកដតីថាយើងល្ងងចោះតែយើងមិនល្ងងចំពោះខ្លួនឯងទេបងប្អូនយើងត្រូវតែចេះស្រឡាញ់ណាត្រូវតែចេះស្រឡាញ់គ្នាព្រោះយើងមិនដឹងថាជាតិមុនយើងពាក់ព័ន្ធអីមួយគ្នាបានជាតិនេះយើងមកកើតមកជួបគ្នាណាហើយយើងបែកគ្នា20 30ឆ្នាំមកជួបគ្នាមកឆ្លោះគ្នាតាមត្រង់ម៉ែអើចឹងសមអត់ណាសមអត់អត់សមអីមិនតិចអត់សមសោះចៅកែខ្លួនឡើងខ្ញុំសុំវងណាខ្ញុំសុំវងកុំភ្លេចថាវា3មលង4មកហើយគេរែងហើយណាគេយកតាមនុស្សណាល្អល្អទេណាបីដូចទឹកមកកែវិញចឹងមនុស្សល្អនៅខាងលើថ្លាណាអាល្អល្មមមនៅពាក់កណ្ដាលអាកកវល់នៅខាងក្រោមណាពីព្រោះគេរែងហើយតន់ទេអញ្ចឹងមែនមនុស្សលើស្លាប់ភុយភុយពុកម៉ែបងស្លាប់ភុយភុយស្វាទោសកូវីដនេះគេមកបង្រៀនមនុស្សឲ្យចេះស្រឡាញ់គ្នាឲ្យចេះអនាម័យឲ្យចេះគោរពស្រឡាញ់គ្នាយើងរស់មិនឆ្លងកូវីដនេះយើងចេះធ្វើបុណ្យទៅលោកឲ្យសាយភាយតែអំពើល្អទៅបានអត់ទាំងអស់គ្នានឹងណាទាំងអ្នកខុសភ្លុកខុសមួយម៉ែឪបងប្អូនភ្លុកខុសមួយសុយគ្រូតោះចេះភ្លុកខុសមួយអាចេះខ្លួនឯងអាហៀខ្លួនឯងណាភ្លុកធ្វើខុសកែខ្លួនឡើងមកវិញមកទៀតថ្ងៃនេះខ្ញុំនិយាយដល់មនុស្សចាស់ទៀតមនុស្សចាស់ខ្លះក៏ធ្វើខុសចំពោះកូនខ្លួនឯងដែរខ្ញុំសូមនិយាយចឹងហ្មងមិនថាយើងអាងយើងមនុស្សចាស់យើងចង់បជាគេមិនស្រែតែចិត្តនេះអត់ទេយើងឲ្យវាស្មើយើងនៅកណ្ដាលហើយស្រឡាញ់កូនកុំលំអៀងណាកុំគិតថាកូននៅក្រៅប្រទេសនោះគេល្អទទួលតែគេហាក់កូនរងឯងបំរើច្បាច់ដៃច្បាច់ជើងចង់ងាប់នៅមើលមិនឃើញអំពើល្អកូននេះធ្វើចិត្តឪពុកម្ដាយធ្វើឲ្យស្មើមកណាខ្ញុំនិយាយទាំងក្មេងនិយាយទាំងចាស់ហើយកែទៅឲ្យមានរឿងមកសອບលោកតាទេណាហើយថ្ងៃនេះគឺខ្ញុំជឿចាប់បំផុតរឿងក្មួយដែលបងបងម្ដាយមីងខ្លួនឯងខ្ញុំជឿចាប់ខ្ញុំលើកយកមកនិយាយហើយនឹងរឿងបងប្អូនមិនចេះស្រឡាញ់គ្នាបងម៉ែបងប្អូនមើលបងប្អូនខ្ញុំមកបងម៉ែបងប្អូនគេតសាគេឆ្ងល់ទៀតណាគេស្មាខ្ញុំមួយអ្នកណាចេះលោកហើយបងប្អូននិយាយប្រួរភាសាម្លេះបងម៉ែបងប្អូនខ្ញុំនិយាយត្រង់ពាក្យល្អដែលយើងបានធ្វើរឿយរឿយរឿយនិយាយល្អរឿយរឿយរឿយវាកើតទៅជាទម្លាប់ល្អអ្នកណាមិនដឹងគេស្មានខ្ញុំថតកុនផងខ្ញុំមកតែឃើញបងប្អូនមកខ្ញុំហៅឈ្មោះគឺខ្ញុំហៅពីម៉ាត់ហ្មងច័ន្ទរតនាអូនឯងទៅណាបើពាក្យសម្ដីខ្ញុំហៅបងប្អូនគឺអញ្ចឹងសវណ្ណរាអូនឯងទៅណាអូនឯងញ៉ាំឆ្នាំនៅ
ថ្ងៃហ្នឹងលោកគ្រូអើណៃញ៉ាំទឹកឲ្យបាន1លីត្រណៃញ៉ាំនៅខ្ញុំនិយាយដែរដែរធម្មតាធម្មតារੂរੂរ៉ែរ៉ែមកពីឯខ្ញុំទម្លាប់ខ្លួនខ្ញុំព្រោះជីវិតរបស់ខ្ញុំខ្ញុំត្រូវការពីបផ្អែមល្ហែមខ្ញុំត្រូវការភាពកក់ក្ដៅព្រោះខ្ញុំជាកូនកំព្រាដែលតស៊ូលំបាកណាស់ទម្រាំតែខ្ញុំបានមកដល់ថ្ងៃនេះហើយខ្ញុំមិនដែរភ្លេចខ្លួនទេខ្ញុំតស៊ូណាស់ពុកម៉ែបងអូនណាខ្ញុំមិនដែរភ្លេចខ្លួនទេនឹងខ្ញុំសូមជម្រាបពុកម៉ែបងអូនថ្ងៃហ្នឹងយើងបងប្អូនយើងចេះស្រឡាញ់គ្នាទេវតាសាតម៉ែអើយយើងឪពុកម្ដាយយើងដូនតាយើងដែលយើងតែងតែឲ្យធូបសុំឲ្យគាត់ឲ្យយើងរស់ស៊ីមានឲ្យយើងធ្វើអីជោគជ័យលក់ដេកដាច់លក់ផ្ទះដាច់លក់ឡានដាច់ចុះបើយើងបំតាម៉ែអើកងម៉ាប៉ុន្តែអាការពិតយើងបងប្អូនប្រកបប្រចាក់គ្នាអាខ្លះនៅផ្ទះជាប់គ្នាចតឡានអត់បានហើយបងប្អូនបង្កើតសោះសួរថាងាប់ទៅកប់នៅក្បែរលំងផ្ទះហ្នឹងមែនណាខ្ញុំនិយាយថ្ងៃហ្នឹងកែខ្ញុំនិយាយថ្ងៃហ្នឹងកែទាំងអស់គ្នាហ្នឹងណាទាំងញាតិចិត្តខាងទាំងបងប្អូនបង្កើតណាអត់មានរឿងអាណាចិត្តអក្រក់ខុនឡានគេឈប់មកផ្លេតអត់បានអញ្ចឹងទេមិនត្រូវធ្វើអញ្ចឹងទេបើយើងប្រងតែថាមិនអោយឡានគេចោតនៅក្បែរលំងតែយើងនឹងទេយើងកុំនៅក្នុងបូរីណាអានោះខ្ញុំនិយាយអស់ថ្ងៃហ្នឹងមួយវិញទៀតខ្ញុំសូមនិយាយសំខាន់បំផុតដល់រឿងបងប្អូនហ្នឹងបងប្អូនត្រូវតែរក្សាគ្នាជាចង្កឹះមកបាច់បានខ្មាំងសត្រូវវាកាច់មិនបាក់ហើយដែលយើងបងប្អូនប្រកបប្រចាក់គ្នាធរសម្បត្តិណាបីគ្នាតាំងសម័យពលពតទម្រាំបានតស៊ូជួគ្នាទេវតាឲ្យជួគ្នាគេឲ្យមកជួបមកធ្វើបុណ្យឲ្យម៉ៃអើគេឲ្យយើងចេះធ្វើបុណ្យឲ្យយើងចេះស្រឡាញ់គ្នាហេតុអីមកមកឆ្លុះគ្នាដើមទ្របអញ្ចឹងអ្នកណាគេតស៊ូបានប៉ុណ្ណារបស់គេឲ្យគេទៅយើងពីទុកក្រៅមកសល់ប៉ុណ្ណាយើងចាយទ្របយើងប៉ុណ្ណឹងទៅជីវិតយើងដែលមិនឆ្លងកូវីដនេះគឺយើងមានបុណ្យជាទីបំផុតហើយណាខ្ញុំសូមនិយាយប៉ុណ្ណឹងមួយវិញទៀតណាចាយត្រូវចាំសម្ដីតាទុកណាគេរែងហើយចាយខ្ញុំគាត់ប្រាប់ចាយមួយម៉ាត់ប៉ុណ្ណឹងគឺគេរែងហើយណាមនុស្សមានបាបគេឲ្យទុកម្ដុំមនុស្សមានបុណ្យគេឲ្យនៅម្ដុំមនុស្សស្រឡាញ់ម៉ែអើស្រឡាញ់មនុស្សលោកស្រឡាញ់សត្វមានគុណធម៌តកួចេះដីក៏ដាច់តែធ្វើអីក៏ដាច់ធ្វើអីក៏ដាច់ជោគជ័យទាំងអស់ចែករំលែកសេចក្តីស្រឡាញ់យើងទៅណារវាងកូនចៅបងប្អូនយើងក្នុងគ្រួសារទៅបំផុតដំបូងផុតមនុស្សក្រុមដំបូងផ្ទះតែមួយហ្នឹងចេះស្រឡាញ់គាត់ថែរក្សាគាត់ទៅប្រណិប្រណាក់គាត់ទៅណាព្រោះបន្តិចទៀតពួកយើងគឺលាផែនដីហ្នឹងហើយកុំគិតថាមានពេជ្រកែកងពីទូសុរកម្មនឹងយើងអាចយកទៅបានមិនបានដាច់ខាតសូម្បីតែមលីមហ៊ុនយើងស្ពាយបានទៅបុណ្យហើយនឹងបានទេណាអញ្ចឹងយើងកាត់មកនេះយើងមានបញ្ញាហើយតិចពីស្ដាប់ឲ្យច្រើនហេតុអីមិនគេមិនបកើតិចនឹង3 4ទៅគេឲ្យយើងមានតិចពីរៀនស្ដាប់ឲ្យបានច្រើនចម្រើននៅក្របមួយបញ្ញាមាត់មានតែមួយបានឯងនិយាយតិចតិចណាស្ដាប់តាទៅណាហើយកុំធ្វើបាបម្ដាយឪពុកខ្លួនឯងឈប់ឆ្លោះគ្នាបងប្អូនខ្លួនឯងមិនថាម្ដាយឪពុកនៅរស់ទេឬក៏ម្ដាយឪពុកស្លាប់ទេត្រូវចេះពិភាក្សាគ្នាប្រមូលគ្នាហេចេះមកយើងឆេងម៉េងនេះយើងទៅសែនភ្នំម៉ាកុងយើងទៅអុជធូបណៃទៅធ្វើអីយើងពិភាក្សាគ្នាបងប្អូននៅណានៅណាក៏ដោយត្រូវបង្កើតក្រុមគ្រួសារមកបលំឡា Hello Hi Good morning Hello អចេះ Hello here សុខភាពចេះមិនយាយសុខភាព here មិនយាយហេហេជួយមកសួរគ្រូមកសួរគ្រូមិនយាយចែកគាត់នឹងសួរគ្នាមកណាបើយើងខ្មែរយើងសួរទៅបងម៉េចឯងលោកឪពុកមីគាត់ឈឺម៉េចឯងអូម្ដាយមីងយើងម៉េចឯងអ៊ីយើងម៉េចឯងបងយើងម៉េចឯងក្មួយយើងម៉េចឯងរៀនសួរគ្នាចឹងមកមួយឆ្នាំយើងជួបគ្នាហូបបាយម្ដងសុភមង្គលឬក៏មួយខែម្ដងឬក៏មួយអាទិត្យម្ដងដែលអាចដែលយើងធ្វើបានយើងមិនអាចយកលុយរបស់យើងរាប់លានដុល្លារទៅទិញក្តីសុខមកពេលដែលយើងជួបជុំគ្រួសារទៅជែកគ្នានិយាយគ្នានឹងសម័យអោបគ្នាទេតន់អត់ពុកម៉ែបងប្អូនខ្ញុំមកឲ្យតបានញ៉ាំបាយជាមួយបងប្អូនខ្ញុំពីរនាក់ហ្នឹងពុកម៉ែបងប្អូនទឹកភ្នែកខ្ញុំមកមកខ្ញុំរំភើបណាដែលខ្ញុំបានឃើញការញញឹមឃើញសក្តីស្រឡាញ់របស់គាត់គាត់ស្រឡាញ់ខ្ញុំគាត់ take care ខ្ញុំបងស្រីខ្ញុំមកពុកម៉ែបងប្អូនអ្នកណាមិនដឹងទេមាត់អក្រក់អញ្ចឹងទេប៉ុន្តែ take care ខ្ញុំណាបលំឡាំងមកអ៊ុតក្អៅឲ្យខ្ញុំរៀបស្បែកជើងឲ្យខ្ញុំរៀបគ្រឿងអលង្ការបាយពាក់អាវអីមិនពាក់អាវនេះពាក់ពណ៌នេះណាញ៉ាំបាយត្រីសិតដល់បេះឆ្អឹងឲ្យបងស្រឡាញ់ណាស់តាំងពីនៅអត់ពុកម៉ែបងប្អូនខ្ញុំនិយាយចឹងហ្មង
ណាតែគាត់ទំលំគាត់ឃើញឪពុកម្ដាយយើងចេះស្រឡាញ់គ្នាម្ដាយឪពុកខ្ញុំស្រឡាញ់គ្នាណាបងប្អូនគាត់ចេះថែទាំគ្នាចេះច្បាច់ដៃច្បាច់ជើងឲ្យគ្នាចេះគ្រប់ស្រឡាញ់គ្នាអានឹងឲ្យគេហៅថាໃນជីវិតសុភមង្គលគ្រួសារយើងមិនអាចយកទ្រព្យលុយទ្រព្យសម្បត្តិរបស់យើងរាប់មើលនឹងទៅទិញស្ក្តីសុខបានទេវាត្រូវតែផ្ដើមចេញពីយើងពីក្នុងខ្លួនយើងហ្នឹងឥឡូវស្ដាប់តាឲ្យ1នាទីនេះទៅរៀនធ្វើអំពើល្អចំពោះមនុស្សក្នុងគ្រួសាររបស់យើងរឿងចាស់ចាស់កវាត់ចោលអស់ទៅព្យាយាមធ្វើយើងមុនគេហ្មងយើងខ្លួនឯងនឹងផ្ដើមមុនគេខ្ញុំប្រាប់ពុកម៉ែបងអូនណាបងខ្ញុំពីរនាក់គាត់នៅចិត្តខ្ញុំក៏ដឹងចិត្តខ្ញុំតែបងខ្ញុំប្រាប់អ្នកមុនគាត់អត់សូវយល់ចិត្តខ្ញុំទេពីមុនណាខ្ញុំនិយាយអីទៅគាត់ងាកមុខចេញគាត់មិនសូវជាស្ដាប់ទេព្រោះគាត់គិតថាវាជារឿងអត់ប្រយោជន៍តែនៅពេលដែលខ្លួនខ្ញុំមិនបោះបង់ខ្លួនឯងចោលខ្ញុំដួលហើយក្រោកដួលហើយក្រោកតស៊ូពីមុនខ្ញុំពាក់ម៉ាស់ញញឹមពុកម៉ែបងអូនអញ្ញុំរហូតប៉ុន្តែក្រោយក្នុងនៃភាពញញឹមគឺទឹកភ្នែកទឹកស្មោភាពជឿចាប់តស៊ូម្នាក់ឯងបីដូចជាត្រូវគ្រាប់គ្រាប់ពលឿងគ្រាប់មឿនគ្រាប់អញ្ចឹងពុកម៉ែបងអូនប៉ុន្តែការញញឹមរបស់ខ្ញុំគឺញញឹមផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងថាដរាបណាព្រះអាទិត្យនៅតារាក្តីសង្ឃឹមត្រូវនៅមានថ្ងៃនេះខ្ញុំខ្លួនខ្ញុំជោគជ័យហើយពុកម៉ែបងអូនអញ្ចឹងពុកម៉ែបងអូនក៏ធ្វើបានដូចគ្នាបើគេមើលមិនឃើញយើងខ្លួនឯងណាយើងខ្លួនឯងកុំបោះបង់ខ្លួនឯងចោលយើងខ្លួនយើងនឹងហ្មងផ្ដាល់ក្តីស្រឡាញ់ឲ្យគាត់មើលមុនពីមុនគាត់អាចមើលយើងច្រឡំតែថ្ងៃហ្នឹងគាត់អាចមើលយើងច្រឡំបានទៀតទេគឺគាត់មើលឃើញអំពើល្អរបស់យើងពិតប្រាកដមែនដែលយើងស្រឡាញ់គាត់ថែអាសាគាត់ដោយមិនចង់បានអ្វីទាំងអស់អញ្ចឹងអ្វីដែលយើងបានមកវិញយើងធ្វើចំពោះបងយើងប្អូនយើងគេមិនឲ្យយើងមែនអត់ប៉ុន្តែទេវតាបានបញ្ជូនមនុស្សនៅប្រទេសផ្សេងឬក៏មនុស្សនៅខេត្តផ្សេងឬក៏មនុស្សអ្នកផ្សេងដែលមិនមែនសាច់ញាតិសោះគេមកជួយយើងគេជួយឲ្យគេមិនបាច់ចាំមកសួរនាំយើងច្រើនទៀតគេមកជួយហ្មងពុកម៉ែបងប្អូនខ្ញុំនិយាយព្រឺសបុលគេមិនបាច់ចាំមកប៉ះដៃយើងមិនតិចទេតែគេសុកចិត្តចូលហ៊ុនជាមួយយើងសុកចិត្តលោកតាលោកតាឥឡូវអូខេខេនឹងយើងធ្វើមិនខ្មិចលោកតាណាឥឡូវនេះអាគាររបស់លោកតាទិញអស់ជាង2លានណាហើយឥឡូវនឹងខ្ញុំចង់ជួយលោកតា 70% ហ្មងលោកតាដាក់តែ 30% បានទេព្រោះលោកតាជាគ្រូហុងស៊ុយស្រាប់ហើយអញ្ចឹងអាគារមួយនឹងគឺលុយខ្ញុំ 70% លោកតាដាក់ឈ្មោះខ្លួនឯងទៅណាហើយបើកលក់គ្រឿងហុងស៊ុយទៅលោកតាយកលុយនឹងទៅជួយមនុស្សទៅព្រមម្ណងរបស់លោកតាល្អណាស់Congratulation ណាពុកម៉ែបងប្អូនជួយ Congratulation ឲ្យលោកតាផងខ្ញុំនិយាយអីនេះគឺពាក្យពិតទាំងអស់ពុកម៉ែបងប្អូនខ្ញុំជើងជាន់បទធនីក្បាលក្រុមមេឃម្រាមដៃ4ខ្ញុំចូលលើមេឃពុកម៉ែបងប្អូនខ្ញុំពោតែពាក្យពិតជីវិតរបស់ខ្ញុំផ្ទាល់ណាជាកូនកំព្រាដែលតស៊ូតស៊ូណាស់តស៊ូណាស់ខ្ញុំមិនដែលភ្លេចខ្លួនទេពុកម៉ែបងប្អូនហើយមិនថាអូគេមកអញ្ចឹងហើយយើងធ្វើអីប្រដេប្រដាអត់ទៀតពុកម៉ែបងប្អូនរាល់ថ្ងៃនេះពេលវេលាដែលខ្ញុំបានគេងគឺតិចបំផុតខ្ញុំត្រូវកត់ថាខ្ញុំត្រូវទៅប្រទេសណាមកប្រទេសណាខ្ញុំត្រូវធ្វើរបៀបម៉េចគេឲ្យទ្រព្យយើងមកយើងត្រូវធ្វើរបៀបម៉េចដើម្បីឲ្យលុយនោះវា invest បានធំជោគជ័យយកផលចំណេញជួយគេជួយគ្រួសារគេសល់ប្រមាណយើងយកធ្វើបុណ្យហើយសល់ប្រមាណទៀតយើងត្រូវបែងចែកយកទៅសងគេថែទាំសុខភាពពុកម៉ែបងប្អូនធ្វើតាមលោកតាទៅពុកម៉ែបងប្អូនយើងក្មេងហ្មងអត់ចាស់គោះក្បាលយើងវា work អត់ចាស់ទេកុំយកពេលវេលារបស់យើងទៅស្អប់បងស្អប់ប្អូនឃើញគេមានយើងត្រូវគិតអីអហេអញរស់ស៊ីអីមានចេះអញទៅសារទៅលេងគាត់សិនហេអញមានអីរស់ស៊ីមានចែកបងប្អូនផងអ្នកខ្លះមិនទាន់ជួបគេសោះវាយតម្លៃបងប្អូនឯងបកកើតណាខ្ញុំនិយាយចំពោះបុគ្គលមួយចំនួនវាយតម្លៃអីវារស់ស៊ីមានចេះទីវាជួញដូរទៅអ្នកខ្លះអញ្ចឹងពុកម៉ែបងប្អូនមិនទាន់បានទៅស្គាល់គេច្បាស់ផងមិនដឹងថាគេរស់ស៊ីអីផងនិយាយនេះគេហៅថាបាបមុនណាពុកម៉ែបងប្អូនបាបមកហ្មងនឹងនិយាយអញ្ចឹងវាអត់ត្រឹមត្រូវពុកម៉ែបងប្អូនចឹងឈប់ទាំងអស់គ្នាទៅណារីស្តាតចោលមកហើយព្រមទម្លាក់ចោលរឿងអាក្រក់ក្រក់នឹងមាននៅក្នុងជីវិតយើងដែលយើងបានធ្វើខុសចោលអស់ត្រឹមថ្ងៃហ្នឹងចាប់ផ្ដើមទាញសភើមកសរសេរប្រាប់ខ្លួនឯង
ឆ្នាំ2021ចុង2021ខ្ញុំត្រូវតែមានពេលវេលាជាមួយម៉ាក់ខ្ញុំមួយប៉ាខ្ញុំខ្ញុំត្រូវមានពេលវេលាជាមួយប្រពន្ធជាទីស្រឡាញ់របស់ខ្ញុំកូនរបស់ខ្ញុំឬក៏ខ្ញុំត្រូវមានពេលវេលាជាមួយបងខ្ញុំប្អូនខ្ញុំយូរខែឆ្នាំហើយដែលខ្ញុំតែងតែស្អប់គ្នាយូរខែឆ្នាំហើយដែលខ្ញុំអត់ដែលបានញ៉ាំបាយជុំគ្នាហើយយូរខែឆ្នាំហើយដែលខ្ញុំតែតែងតែចំណែនគ្នាទម្លាក់ចោលទៅថ្ងៃហ្នឹងរីស្តាតចោលទៅថ្ងៃហ្នឹងហើយសហការគ្នាមកណាយើងត្រូវចាំណាស្លាប់មិនដូចឈ្មោះរស់មិនដូចតកោបើតកោយើងនេះគឺនេះឯងចាំសម្ដីតាំងទុកបើតកោយើងហងគឺហងតកោយើងមន់គឺមន់ប៉ុន្តែថ្ងៃនេះហើយណាត្រូវតែប្រឹងតស៊ូឡើងស្រឡាញ់គ្នាឡើងដើម្បីឲ្យទេវតារំភើបបាច់ការឲ្យយើងតោះណាកុំឆ្លោះគ្នាកុំបកបច្ចៈគ្នាកុំឲ្យសត្រូវមើងងាយអូខេចឹងឯនឹងលោកតាមានប៉ុណ្្នឹងឯណាហើយលោកតាក៏សុំអភ័យទោសផងដែរប្រសិនបើពាក្យសម្ដីរបស់លោកតាមានការលឺលោះពុកម៉ែបងប្អូនខាន់តែអភ័យទោសលោកតាផងប៉ុន្តែក្នុងបំណងរបស់លោកតាលោកតាឈឺចាប់លោកតាដូចប្រាប់ពុកម៉ែបងប្អូនចឹងលោកតាហងៃហើយអ្នកនេះម៉ាក់អ្នកនោះប៉ាអ្នកនេះម៉ាក់អ្នកនោះប៉ាដាស់ហើយគេវាសង់ពេញប្រទេសហើយព្រោះអីតាចង់បានភាពកក់ក្ដៅក្ដីស្រឡាញ់រវាងឪពុកម្ដាយឲ្យកូនណាអញ្ចឹងកូនដែលមានម្ដាយឪពុកគឺចៅមានសំណាងបំផុតណាចៃណាចឹងថែគាត់ទៅគាត់នឹងឲ្យប្រះហួរណាចៃណាចៅចេះដឹងគុណឪពុកម្ដាយដឹងគុណម្ដាយមីងឪពុកមីងដែលធ្លាប់ជួយចៅផ្ដល់ការសិក្សាចៅផ្ដល់អាហារឲ្យចៅបបផ្ដល់ទីជំរកឲ្យចៅដឹងគុណគាត់ណាគ្រាន់តែចៅសួរសុខទុក្ខគាត់មួយម៉ាត់ណាទេវតាចុចអសរពឹបថែចាស់តិចឲ្យមានហ្មងឬក៏ឲ្យឆ្នាំក្រោយបានការងារល្អហ្មងចេះដឹងគុណណាចៃណាធ្វើមនុស្សត្រូវមានមេត្តាករុណាមុទិតាឧបេក្ខាក្នុងខ្លួនចាំសម្ដីតាទុកចៅមានមិនចេះសយុទ្ធហ្មងទៅណាមកណាគឺចៅដូចមានអៅក្រោះក្នុងខ្លួនអញ្ចឹងអូខេអញ្ចឹងលោកតាមានប៉ុណ្ណឹងណាចៃណាឲ្យសុំភ័យតោប្រសិនពាក្យសម្ដីលោកតាលើលោះចៃចៃកុំប្រកាន់លោកតាណាចៃណាអញ្ចឹងកុំភ្លេចណាខមមិនណាផាសវើលោកអ៊ីងទៅកាន់ទូដៃប្អូនថ្ងៃហ្នឹងគឺ6/9 6/9ណាចៃណាអរគុណច្រើនចៃតាគេអញ្ចឹងឯនឹងលោកតាដូចជាអត់មានឯច្រើនទេដោយសារតែលោកតាបញ្ញាប់តកផ្ទះគេបាទលោកតាតកផ្ទះជំនួសបងធំអញ្ចឹងលោកតាមានតែប៉ុណ្្នឹងទេហើយមួយទៀតលោកតាចង់ប្រាប់ពុកម៉ែបងប្អូនថាពុកម៉ែបងប្អូនចំនួនជាច្រើនដែលតែងសួរនាំលោកតាចង់បានពីសៀជាមាសណាពុកម៉ែបងប្អូនណាឥឡូវនឹងបានមកដល់ហើយបាទពីសៀជាមាសណាពុកម៉ែបងប្អូនឆាតចូលភេកមកដើម្បីសួរតម្លៃណាពុកម៉ែបងប្អូនណានេះមានសុទ្ធហើយដល់អង្កាំនេះគឺអង្កាំដែលពិសេសលេខ1ពុកម៉ែបងប្អូនណាចែងចាំងមែនទែនណាពុកម៉ែបងប្អូនណាហើយពុកម៉ែបងប្អូនចង់បានមាសសុទ្ធគឺមានមាសសុទ្ធមាស99តែម្ដងពុកម៉ែបងប្អូនណាបាទហើយបើរកពុកម៉ែបងប្អូនចង់ទិញទុយទូចចាយកទៅខ្វងទៅអីខ្លួនឯងក៏មានដែរយើងថ្លឹងតាមទម្ងន់ជីមានឯហ្នឹងដូចជា223ណាពុកម៉ែបងប្អូនណាបាទហើយពុកម៉ែបងប្អូនចង់បានអាធំនេះក៏បានដែរណាពុកម៉ែបងប្អូនណាចានេះគឺមាសសុទ្ធតែម្ដងណាពុកម៉ែបងប្អូនណាមួយទៀតខ្សែដៃពីសៀយើងឯនឹងមានប៉ុន្តែតម្លៃ79ណាពុកម៉ែបងប្អូនណាមាន200ខ្សែប្រហែលម៉ោង2មកដល់ហើយម៉ោង2កន្លះម៉ោង3អីហ្នឹងចាំយប់បានលោកតាឡាយពួកអីជួនកាលោកតាលវលពេកនឹងបានឡាយអត់ទៀតទេថ្ងៃហ្នឹងណាពុកម៉ែបងប្អូនណាលោកតាចៃស្ដាប់លោកតាឲ្យមានកម្លាំងចិត្តមានអារម្មណ៍ច្រាស់ថ្លាសាធុមានចៃសាធុអរគុណចាំណាបាទហេងហេងចាំណា639ចាំណា639បាទអរគុណច្រើនចាណាម៉ានេះគឺជាគេហៅថាពីសៀមមាសណាចៃសម្លាញ់ណាម៉ាពីសៀមមាសសុតហ្នឹងឯងអញ្ចឹងបើចៃចង់បានអីអាចឆាតចូលភេចាណាតម្លៃតាមនឹងចាណាហើយវារៀងថ្លៃហើយសុំទោសដល់ចៃចាំងមួយចំនួននៃកំងខ្សែដៃវគ្គមុនតាលូអស់លេងចាំលើកក្រោយលោកតាកំពុងឲ្យខាងក្រុមការងារគេធ្វើមក400ខ្សែទៀតហើយគឺប្រភេទខ្សែដៃតម្លៃតែជាង300ទេម្ល៉េះអានេះវាជាង1000ណាចៃអើយបាទអានេះ1800 1000ដូចជា1000
259ហ្នឹងឯងអានេះ1259អញ្ចឹងណាមានសុតហ្មងបាទហើយអានេះតម្លៃវា850អញ្ចឹងណា850ជាងថ្លឹងតាមហ្នឹងអញ្ចឹងណាហើយនេះគឺជាប្រភេទថ្មបលឺណាអញ្ចឹងណាបានវារៀងថ្លៃបាទបើវារៀងថ្លៃវាអត់សូវធូរថ្លៃណាអញ្ចឹងសម្លាញ់ណាហើយអានេះមានសុតហ្មងណាអញ្ចឹងណាបាទយើងថ្លឹងតាមហ្នឹងបាទអញ្ចឹងអរគុណអញ្ចឹងណាអរគុណមែនតើជូនពរចាយចាយសុខភាពល្អអាយុវែងចាយរត់ទទួលទានមានបានបាទសូមឲ្យហេងហេងលោកតានិយាយត្រូវចិត្តចាយណាបាទសាធុមានជ័យចៅ Congratulation បងវ៉ាន់ធីរ៉ាអូចៃសម្លាញ់ចាំទទួលបានផងសក្ការីតេតងទៅចៅឯងចឹងណាហើយចៃចៃដែលចង់បានខ្សែដៃមង្គលតម្លៃ18ដុល្លារក៏មានដែរបាទយើងមានគ្រប់តម្លៃសម្រាប់ពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនណា18ដុល្លារហ្នឹងគឺប្រភេទប្រាក់ហុងកុងពុកម៉ែបងប្អូនណាពាក់លើករិស័យកាត់ឆុងអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញដែរសម្រាប់បងប្អូនដែលចង់កាត់ឆុងនៅក្រៅប្រទេសក្តីស្រុកខ្មែរក្តីលោកម្ចាស់ចង់កាត់ឆុងណែពុកម៉ែបងប្អូនអត់ដឹងថាទៅកាត់ឆុងបែបណាសូមពុកម៉ែបងប្អូនឆាបចូលពេកមកសក្ការីនឹងប្រាប់ពុកម៉ែបងប្អូនឯងទី1ត្រូវមានមេដៃស្ដាំ1មេដៃឆ្វេងមួយប្រដលើក្រដាសសរសេរឈ្មោះថ្ងៃខែឆ្នាំកណ្ដាលខ្លួនឯងលើក្រដាសថតតែក្រដាសហ្នឹងមកហើយនឹងថតរូបខ្លួនឯងមួយដើម្បីផ្ញើចូលពេកសមាម្នាក់អស់11ដុល្លារពុកម៉ែបងប្អូនណាបាទអញ្ចឹងអរគុណហើយសង្ឃឹមថាពុកម៉ែបងប្អូនស្ដាប់យល់នៅអត្តន័យរបស់លោកតាព្យាយាមទៅទាំងអស់គ្នាណាមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចយូរទៅយើងនឹងដូចថាកកើននៅសក្តីអារម្មណ៍ល្អទៅពុកម៉ែបងប្អូនដូចហៅថាជោគជ័យខ្លួនឯងតែម្ដងមានន័យថាពេលដែលយើងបដោតចិត្តរបស់យើងធ្វើអ្វីមួយយើងត្រូវមានការដឹងគុណព្រះរតនត្រ័យកែវទាំង8នឹងពុកម៉ែបងប្អូនអត់មានឪពុកម្ដាយដូចខ្ញុំនឹកដល់ដួងកែវទាំង8ទិសនឹកដល់គុណឪពុកគុណម្ដាយគុណមាតាបិតាគុណញាតិកាទាំង7សណានទោះគាត់នៅមានបជនក៏ដោយគឺដឹងគុណគាត់ដែរមិនដឹងគុណតែពេលមុខអាសនៈណាមិនតែពេលយើងអុជធូបមុខភ្នោមុខចដីមុខហឹងកងម៉ាឬក៏មុខអាស្រមអាសនៈរបស់យើងបួងសួងសុំសេចក្តីសុខសេចក្តីចម្រើនប៉ុន្តែអាការៈពិតយើងធ្វើតែអាក្រក់មួយបងប្អូនឯងហ្នឹងក៏វាអត់អាចមានដែរជឿតាំងទៅបើពុកម៉ែបងប្អូនណាមានសេចក្តីស្រឡាញ់បងប្អូនពិតធ្វើពិតនិយាយពិតសាយភាយមកហ្មងពុកម៉ែបងប្អូនសឹងតែពុកម៉ែបងប្អូនមិនបាច់អុជធូបរោពេលដេកមិនបានគេទេមកពុកម៉ែបងប្អូនហ្មងអូនរោដេកឡើងនេះខ្ញុំចង់បានកន្លែងនេះលោកតាចៅចង់បានកន្លែងនេះលោកតាចៅចង់បានអាគារកន្លែងនោះគេមករោយើងហ្មងដោយសារអីគេដឹងក្លឹមយើងគេដឹងថាយើងនិយាយត្រង់ធ្វើត្រង់ហើយយើងមនុស្សពិតប្រកបស្រឡាញ់បងស្រឡាញ់ប្អូនស្រឡាញ់អ្នកដតីស្រឡាញ់មនុស្សសត្វយើងធ្វើអញ្ចឹងទៅហើយចៅត្រូវធ្វើដំបូងបំផុតណាចៅតាមផ្ដាំចៅឲ្យហើយគឺមនុស្សក្នុងតំបូរផ្ទះតែមួយមិនថាគាត់ជាអ្នកណាទេឲ្យតែគាត់អ្នកនៅក្នុងផ្ទះយើងដែលគាត់សុខចិត្តចំណាយពេលវេលាជីវិតរបស់គាត់មកជួយយើងមិនថាបុគ្គលិកណាសូម្បីតែបុគ្គលិកហ្នឹងក៏គាត់មាននិស័យមួយយើងដែរបានគាត់មកនៅជាមួយយើងបានមិនដឹងតែចិត្តមុនយើងមាននគរចិត្តគ្នាផងមិនដឹងបានជាចិត្តនឹងគេចង់មកនៅចិត្តយើងចង់ថែអាសាយើងចង់ជួយយើងអ្នកដតីគេឲ្យប្រាក់ខែច្រើនជាងនឹងផងគាត់មិនទៅគាត់សុខចិត្តនៅមកថែយើងដោយសារអីនិស័យបងមនុស្សមិនមានចេះសុខគេមកជួបយើងទេអ្វីដែលយើងជួបចិត្តនេះគឺវាជារឿងដែលយើងដាំពីអតីតជាតិហើយមកសោយនៅបច្ចុប្បន្នជាតិបច្ចុប្បន្នជាតិយើងធ្វើបែបណានឹងទទួលនៅអនាគតជាតិចាំសំដីតាមទុកណាធ្វើតែល្អល្អទៅចៃតាโอเคជើងអត់មានខឹងតែទេចៃណាទម្លាក់ចោលទៅឬអាក្រក់ណាចៃសម្លាញ់ណាចាប់ផ្ដើមសារជាថ្មីប្រាប់ខ្លួនឯងថាឆ្នាំ2022ខ្ញុំនឹងមានអាជីវកម្មខ្នាតតូចឬខ្នាតធំណាមួយខ្ញុំ2022ខ្ញុំត្រូវទិញម៉ូតូឲ្យកូនខ្ញុំខ្ញុំ2022ខ្ញុំត្រូវទិញគ្រឿងអលង្ការទុកសម្រាប់ខ្លួនឯងមួយជាកាដូសម្រាប់ជីវិត2022ខ្ញុំមកទិញផ្ទះណាសិន2022ខ្ញុំមកទិញដីសិនឬក៏2022ខ្ញុំទិញ13 Pro Max 3ដើមសម្រាប់ខ្លួនឯងឬក៏ខ្ញុំត្រូវរៀបចំទ្រីបដើរលេងកំសាន្តលក្ខណៈគូសាសសរសេរមកសរសេរពីអារម្មណ៍ខ្លួនឯងមកណាហើយសរសេរហើយចាប់ផ្ដើមអនុវត្តនៅចំណុចណាដែលយើងអាចធ្វើបានមានន័យថាកម្រិតរបស់យើងឥឡូវយើងត្រឹមតែអាចផ្លាស់ប្ដូរម៉ូតូអញ្ចឹងយើងដាក់មកផែនការរបស់យើង
ចាយតិចសន្សំមកច្រើនដឹងតែខែ12ខ្ញុំត្រូវតែដូរម៉ូតូល្អសរសេរមកទៅចាំណាយើងអានសភើមិនងាយភ្លេចទេព្រោះវាបានជ្រាបចូលទៅក្នុង memory គូក្បាលរបស់យើងអ្វីៗដែលពុកម៉ែបងប្អូនបានឃើញគ្រូនៅស្រុកខ្មែរពុកម៉ែបងប្អូនឃើញច្រើនណាពុកម៉ែបងប្អូនប៉ុន្តែការប្រើប្រាស់ការរៀនសូត្រការនិយាយគឺខុសគ្នាពុកម៉ែបងប្អូនអត់ដូចគ្នាទេពុកម៉ែបងប្អូនអញ្ចឹងខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនប៉ុណ្ណឹងអ្វីសំខាន់បំផុតពុកម៉ែបងប្អូនស្គាល់ហើយប៉ះហើយពលហើយពុកម៉ែបងប្អូនជោគជ័យអានឹងជឿទៅពុកម៉ែបងប្អូនណាបាទអញ្ចឹងលោកតាមានតែប៉ុណ្្នឹងទេសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលវិបុលសុខនិងពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិវេណកុំ៣គ្លីងហើយឡើយសូមកើតមានដល់ចាស់ចៃពធម៌ជាទីស្រឡាញ់ទាំងអស់លោកម្ចាស់ទូទាំងសកលលោកទាំងមូលសូមឲ្យបានសុខចម្រើនជាពិសេសសូមជូនពរលោកឪពុកអ្នកម្ដាយអ៊ំពូមីងតាយាយដែលលោកមានប្រជញ្ញច្រើនហើយសុខភាពមិនសូវល្អខែត្រជាក់សុខក្រៅខែនេះត្រជាក់ខ្លាំងសូមថែទាំសុខភាពរាងកាយឲ្យបានល្អផងហើយក៏សូមអរគុណដល់ចាស់ចៅបធម៌ជាទីស្រឡាញ់ទាំងអស់ដែលលោកតែងតែឆាតមកកំងគ្រឿងអលង្ការលោកតាយ៉ាងច្រើនលោកតាអរគុណណាស់អរគុណណាស់អរគុណណាស់មានរៀម10អរគុណចៅអរគុណមែនតើនិយាយទឹកភ្នែកមកអំភើពេកមានតអរគុណចៅដែលចៅបានជួយលោកតាអនុស្សរឡាញ់លោកតាហើយចូលរួមជាមួយលោកតាទាំងការធ្វើបុណ្យទាំងការធ្វើទាននិងទាំងការកសាងនានាចៃតែងតែជួយហើយថ្ងៃនេះផងដែរខ្ញុំសូមអរគុណទៅចៃចេនីតាំងនៅខាងកាណាដាដែលលោកខំដែលផ្ញើបច្ច័យជូនលោកតាសុខទុក្ខសម្រាប់ធ្វើបុណ្យហើយលោកតាសូមជូនពរចៃចេនីតាំងឲ្យបានការងារ full time និងជួបគូជីវិតដ៏ល្អសម្រាប់ជីវិតរបស់ចៅហើយនឹងសូមឲ្យចៅនិងក្រុមគ្រួសារសុខសប្បាយរីកចម្រើននៅក្នុងជីវិតរបស់ចៅចាប់ពីនាទីនេះទៅផងដែរចៃចេនីតាំងជាមនុស្សស្រីម្នាក់ដែលរឹងមាំជាទីបំផុតហើយក៏ជាក្មេងស្រីមួយរូបដែលតស៊ូសម្រាប់ជីវិតខ្លួនឯងហើយគាត់ជាមនុស្សម្នាក់ដែលស្រឡាញ់គ្រួសារមែនទែនគឺគ្រប់ម៉ាត់គ្រប់ពាក្យរបស់គាត់និយាយមកគឺគាត់គិតម៉ាក់គាត់គិតតួអ៊ីគាត់គិតអាហៀគាត់គិតគ្រួសារគាត់ខ្ញុំពិតជាស្រឡាញ់គាត់ណាស់ខ្ញុំសង្ឃឹមថានៅថ្ងៃខាងមុខដ៏ឆាប់បន្ទាប់ពីខ្ញុំមកពីប្រទេសបារាំងវិញខ្ញុំប្រហែលជាទៅលេងគាត់ណាបងប្អូនបងប្អូនតែខ្ញុំអត់ទាន់ដឹងថាម៉េចទេបាទព្រោះអីគម្រោងរបស់ខ្ញុំគឺទៅអាមេរិកខែ4អញ្ចឹងខែ1បាទខ្ញុំទៅបារាំងខ្ញុំត្រឡប់មកវិញខ្ញុំធ្វើការងារក្នុងប្រទេសតិចតួចហើយខ្ញុំនឹងចេញទៅអាមេរិកបាទហើយខ្ញុំឈៀងទៅកាណាដាពួកឯងគាត់នៅជិតគ្នាបាទអាមេរិកកាណាដាតែខ្ញុំពិតជាស្រឡាញ់គាត់រំភើបគឺមិនមែនជាទឹកប្រាក់ដែលគាត់ផ្ញើមកទេគឺរំភើបដែលឃើញក្មេងស្រីម្នាក់តស៊ូស្រឡាញ់គ្រប់ម៉ាត់គ្រប់ពាក្យដែលខ្ញុំស្គាល់គាត់មកដល់ពេលនេះថ្ងៃនេះគឺគាត់ស្រឡាញ់គ្រួសារគាត់ជាមនុស្សម្នាក់ដែលមានបេះដូងស្អាតគួរឲ្យស្រឡាញ់ជាក្មេងស្រីដែលតស៊ូលោកតាអរគុណហើយពោតឹបចេញពីមាត់លោកតាលោកតាជូនពោទៅដល់ស្ត្រីទាំងអស់ទាំងស្ត្រីនៅលាវទាំងស្ត្រីមេម៉ាយទាំងស្ត្រីដែលមានវិបត្តិសេដ្ឋកិច្ចក្នុងគ្រួសារឬក៏វិបត្តិយ៉ាងណានោះក៏សូមតែក្រោកឈរទាំងអស់គ្នាជាមួយលោកតាហើយពុកម៉ែបងប្អូនចាត្រូវជឿចាំណាពេលដែលពុកម៉ែបងប្អូនមានកម្លាំងចិត្តក្នុងខ្លួនពិតប្រាកដហើយពុកម៉ែបងប្អូននឹងធ្វើអ្វីមួយបានដោយខ្លួនឯងជ័យយោមហាសុខោមហាលិភោចាសូមអរគុណសូមគោរពលាសូមជូនពរពុកម៉ែបងប្អូនថ្ងៃនេះសុខចម្រើនណាលោកតាសូមទោសដោយសារលោកតាមានតរៈតកផ្ទះជំនួសបងធំអញ្ចឹងលោកតាសូមឡាយប៉ុណ្្នឹងសិនហើយយប់បន្តិចទៀតបើតាមានពេលតានឹងឡាយបើអត់សូមថ្ងៃស្អែកណាចឹងណាយប់បន្តិចទៀតហ្នឹងដោយសារតែមានអវ៉ាន់ចូលជាប្រភេទខ្សែដៃពីសៀអញ្ចឹងពុកម៉ែបងប្អូនចង់បានពុកម៉ែបងប្អូនអាចឆាតទៅពេកក្រុមការងារនឹងឆ្លើយតបជាមួយពុកម៉ែបងប្អូនណាអញ្ចឹងលោកតាមានប៉ុណ្្នឹងទេសូមប្រសិទ្ធពរជ័យពុកម៉ែបងប្អូនសុខចម្រើនចាអញ្ចឹងសូមអរគុណសូមគោរពលា